ទាំង3ក្នុងខ្ញុំទាំង3លេខទុកលេខទុកលេខ38 No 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 ទាំង3ខាងក្រោយហើយហើយគេហើយគេឲ្យ39ទាំង3ទុកអំ3ហ្មងឌូចុងក្រោយគេហើយជឿទី1ណាចាំក្រោយគេកំកំសានហ៎កំសានហ្នឹងក្រៅបងមកឆាសង្វាមកពេជ្រនេះ39នេះនេះនេះក្នុងនេះអំសាំទៅប្រាវនោះតែ300គេ300គេអាមួយយើងប៉ះយើងដល់ទៅបន្តចាយបន្តឲ្យមើលអានេះនេះអាវីនេះនេះក្នុងពោះតូចហ្នឹង